សូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាសហហួសបាទឪពុកស្ទើរក្អួតឈាមឆ្អែតចិត្តនិយាយលេងចេញក្រោយពីកូនប្រុសដេរីឆានហ៊ានលើកដៃធ្វើចុចចុចបាទធ្វើអ្វីទៅបាទបាទមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈពេលដែលសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យម្នាក់ដែលបានធ្វើសកម្មភាពបង្ករបួសស្នាមដល់ឪពុកបង្កើតរបស់ខ្លួនឯងផ្ទាល់តែម្ដងរហូតធ្វើឲ្យឪពុកទទួលរងរបួសរយះកែងដៃធ្ងន់ធ្ងរបាទទើបត្រូវបានសមត្ថកិច្ចឃាត់ខ្លួនភ្លាមៗដែលហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018នៅត្រង់ចំណុចភូមិតកឹមបាទស្រុកតាភែមបាទសំតោឃុំតាភែមស្រុកត្រាំកក់ខេត្តតាកែវបាទបើតាមការឲ្យដឹងពីខាងសមត្ថកិច្ចបានបញ្ជាក់ឲ្យដឹងថាជនសង្ស័យដែលត្រូវបានឃាត់ខ្លួននោះបាទមានឈ្មោះថាសាវិហាភេទប្រុសអាយុ29ឆ្នាំមានទីលំនៅរស់នៅភូមិតាកឹមឃុំតាភែមស្រុកត្រាំកក់ខេត្តតាកែវបាទចំណែកឯជនរងគ្រោះដែលជាឪពុកបង្កើតនោះមានបាទមានអាយុ64ឆ្នាំមានទីលំនៅស្នាក់នៅរស់នៅជាមួយគ្នាបាទជាមួយនឹងកូនប្រុសដែលជាជនសង្ស័យនឹងតែម្ដងបាទគឺគាត់រស់នៅជាមួយគ្នាបាទបើតាមការឲ្យដឹងពីអ្នកជិតខាងបានបញ្ជាក់ឲ្យដឹងថាមុនពេលកើតហេតុបាទជនសង្ស័យដែលជាកូននឹងបានមកជួបឪពុកដែលជាជនរងគ្រោះដើម្បីសុំលុយបាទតែពេលដែលហាមាត់សុំហើយបាទត្រូវឪពុកបដិសេធមិនអោយបាទជាហេតុធ្វើឲ្យកូនដេរិឆានោះខឹងខ្លាំងក៏ទាញដងរែកបាទយកមកវាយសំដៅទៅលើឪពុកតែម្ដងបាទតែដោយគាត់បានលើកដៃរងបាទធ្វើឲ្យបាទគាត់ទទួលរងរបួសហ្នឹងគឺរយះកែងដៃខាងស្ដាំបាទនឹងត្រូវបានបញ្ជូនទៅមណ្ឌលសុខភាពដេ5ថ្ងៃផងដែរបាទបាទក្រោយពីកាត់ហេតុភ្លាមៗបាទដោយមានការភ្ញាក់ផ្អើលពីសំណាក់ក្រុមគ្រួសារនិងអ្នកជិតខាងបាទក៏បាននាំគ្នាពាត់ចាប់កូនដេរិឆាននោះបាទនឹងបានតាក់តងទៅកាន់សមត្ថកិច្ចដើម្បីធ្វើការឃាត់ខ្លួនកូនប្រុសនោះភ្លាមៗហើយនៅពេលនេះបាទករណីនេះសមត្ថកិច្ចកំពុងតែកសាងសំណុំរឿងបាទតាមនីតិវិធីច្បាប់ហើយបាទបាទនេះជាកូនបាទកូនដេរិឆានពិតមែនបាទគឺហ៊ានលើកដំបងបាទលើកដងរែកទៅសំពងទៅវាយបាទឪពុកខ្លួនឯងបាទនេះគឺជាបាទមិនមែនជាមនុស្សទេបាទគឺអាក្រក់ជាងសត្វដេរិឆានបាទកូនបង្កើតបាទឪពុកបង្កើតបាទមិនបានដល់ទៅធ្វើគុណបាទសងគុណចំពោះលោកឪពុកអ្នកម្ដាយបាទយើងគឺធ្វើគុណបែបនេះបាទដល់យកដំបងទៅលើកវាយគាត់ឲ្យរបួសស្នាមធ្ងន់ធ្ងរបាទនេះគេបើគិតបាបវិញបាទគឺបាបធ្ងន់ធ្ងរណាស់បាទគឺมันបានសងគុណបែរជាបើទៅធ្វើបាបគាត់អញ្ចឹងបាទគឺបាបលែងនិយាយមកបាទគឺអនន្តរយកម្មបាទបាទអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា